សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញពីការធ្វើបង្អែមចាប់ចាយគ្រឿងផ្សំខ្ញុំបានសរសេរនៅក្នុង description របស់ខ្ញុំខាងក្រោមនេះហើយជាដំបូងចាប់ផ្ដើមដាំទឹកហើយដាក់ស្លឹកតើយគួចជា2ចាក់ចូលបន្ទាប់មកដាក់ល្ពៅសារាយសមុទ្រត្រចៀកកណ្ដុរចំពោះត្រចៀកកណ្ដុរនេះបើបងប្អូនមិនចូលចិត្តមិនដាក់ក៏បានដែរបន្ទាប់មកដាក់ត្រាវដំឡូងជ្វាកាយពពុះសនៅខាងលើចេញបន្ទាប់មកដាក់ផ្លែពេកួយនិងសាគូពណ៌ឬក៏សាគូរណាបន្ទាប់មកដាក់ស្ករសចូលហើយកូរបន្តិចឲ្យវារលាយបន្ទាប់មកថែមស្ករត្នោត2ស្លាបព្រាបាយពេញដើម្បីឲ្យបង្អែមរបស់យើងមានជាតិផ្អែមមុតបន្តិចយកស្លឹកតើយចេញបន្ទាប់មកចាក់សាគូដែលបានត្រាំទឹកពីមុនមកចូលបន្ទាប់ពីរងាស់បានមួយស្របក់មកចាក់ខ្ទិះដូងចូលហើយកូរឲ្យសព្វរងាស់ប្រហែលជា10នាទីចាត់ទុកជាការស្រេចអរគុណបងប្អូនដែលបានទស្សនានៅវីដេអូនេះកុំភ្លេច like និង subscribe ណាជួបគ្នានៅវីដេអូក្រោយទៀតអរគុណជំរាបលា